ទឹកសាស្អីទឹកសាបើកណាសួយបងហ៎មិនប៊ីឆេងមែនមិនប៊ីឆេងទេអាយគាត់ប្រាប់តើអត់ប៊ីឆេងទេចុយយខ្ញុំទឹកសាទៅអីផ្សារមានផ្សារអីបងនិយាយផ្សេងមកយោអាចុះយើងដាក់ទឹកសាហើយបន្ទាប់មកយើងដាក់ដាក់ត្រីរៀងតុនទៅມັນត្រឹមទៅស្រួលផ្សារទេចំណាញ់ចំណាញ់ទំងន់ទៀតអឺតែបងឡាយមានឡាយលុមានបងឡាយលេងហ្គេមហេឡាយធាក់អស់និយាយធាក់អស់អេឯងនិយាយត្រូវមែននេះចុយមកអេមៃលីក៏ប្រហែលហ្នឹងដាក់ត្រីរៀងតុនស្រួលផ្សារណាស្រួលផ្សារហើយចំណាញ់ចំណាញ់ទឹកចុយមកអេចំណាញ់អាទំងន់ចុយមកไปได้เนี่ยน้องเต้เนี่ยโอ้ไอ้ไอ้สมาร์ทเนี่ยไอ้สมาร์ทน่ะគ្នាឯងរបស់យកចុយអើយអញធៀតាអើយน้องខុយមើលខេสมาร์ทน่ะគ្នាឯងតាអើយអាលេងអាមិនដឹងគ្នាឯងគ្នាគេទេអាហ្នឹងអាចៃផាលីតាមស្ព័រអត់ផាក់យូផាលីចុយម៉ែអើយចុយម៉ែមុខស្ដាច់ហ្គេមដូចយួនមុខដូចយួនតែខ្ញុំមិនមែនយួនទេបញ្ជាក់ប្រាប់ឲ្យហើយស្មែសុតស្មែសុតចុយម៉ែ2ខែ10000ដុល្លារហ្នឹងស្អីគេដាក់ហ្គេមសុំមើលពេណូតិចអត់មានពេណូទេមានតាថោអើយអាចកែបាទាក្ដួយម៉ែថោកទៀតហ្នឹងវាមកពីនេះហើយស្មាគ្នាឯងតាអើងប់ចឹងទៅឆាប់បានចូលលេងម្ដងទៀតដាច់ហ្គេមអត់ទៅវត្តទេអីទៅតាចាំមើលខ្ញុំធំឬខភេធំនេះថើចាំបាញ់មកចុយក៏ទៅវត្តទេព្រោះអីខ្លាចគេច្រឡាក់ថាប្រែកអញ្ចឹងចុយវត្តញ៉ែស្ដាច់ញ៉ែទៅវត្តញ៉ែទៅវត្តញ៉ែទៅវែកញាត់អើយប៊ីឆេងរាយថាមផ្លូវភិញដល់ចុយម៉ែមើលខុនធៀតហើយអីមើលខុនអីងាប់អស់បាត់ហើយហ្នឹងតោះតោះតោះរេឌីរេឌីអស្ចារ្យរីកីចុយម៉ែអនណេះអនស្អីមិញច្រឡំមិញតាមប្រដាត់សូវប្រយ័ត្នទេដោយស្មានស្មានដល់គ្នាឯងហ្នឹងរីកី ready go តែនេះទៅរីសាតឡប់អីរីសាតឡប់អីអាឃើញនេះដាច់ហ្គេមមុខដូចប្រែតឯណាធៀរហើយអូខេចុយម៉ែស្ដាច់ហ្គេមទៅវត្តភ្នំអត់ផេខ្ទើយឲ្យមួយញ៉ាកូចុយម៉ែអ្នកស្ដាច់ហ្គេមចុយម៉ែចុយម៉ែមានអ្នកចងកសម្រាប់ខ្លួនឲ្យស្ដាច់ហ្គេមអូនិយាយនិយាយនិយាយមានអ្នកគ្រប់តរអ្នកឃើញហើយអើយឲ្យទៅអ៊ីអនទៅអ៊ីអនឬភាកច្រើនអ៊ីអននិយាយចាំទៅខ្ញុំទៅសូយ៉ាក៏ទៅម្ដងដែរទៅទិញអាវ៉ាន់តែសូយ៉ាមនុស្សតិចបើទៅអ៊ីអនវិញអូខេអូអរគុណនឹងការគ្រប់តរឆរោមថតមកឆរោមថតរោមថតសំបីតអ្នកមើអ្នកដើរកាត់តាមផ្លូវឆ្ងល់ជុយ
អាមួយហ្នឹងមិនក៏វាលយម្លេះចោលថតមួយដែរអឺឯងថាមុខឯងមិនដូចចោលហ្មងនេះគ្រាន់តែថាមុខវាមិនសូវស្អាតអត់ស៊ីកាមេរ៉ាអឺវាអត់ស៊ីកាមេរ៉ាយុយគេឆ្ងល់អ្នកដើរតាមផ្លូវនេះអត់ស្គាល់ឈរឲ្យធ្វើមុខឆ្ងល់ឆ្ងល់ជុយអាមួយហ្នឹងនេះក៏មានគេថតមួយវាច្រើនទេហ៎ហើយមែនតាប្រុសទេណាកញ្ញាស្អាតដូចទេបអសក៏មកថតឡើងចិត្តហុយឡើងក៏អប់ខ្ជិលខ្លាំងអញផិតឡើងជួយម៉ែភិញហ្នឹងអើយអរគុណច្រើនរាក់តាក់តាមផ្លូវតាមអីកំពុងតាំងអង្គុយស៊ីមីហលមីអីអូអរគុណអរគុណហើយចង់ថតមួយស្ដាច់ហ្គេមមួយអីបាច់អឹមបាច់អៀនអីទេចូលមកថតបានប្រាំងអស់មកប៉ុស500មកប៉ុស500ណែអើកត់ចូលលេខខ្មែរអេចុយប៉ុស500លុយខ្មែរណែយកថ្លៃអាណាគេថតមួយអាចេះថោកបែចាំថុយធៀតយើងមុនដំបូងយើងដាក់លក់ឲ្យថោកមើលតែរឿងថែរឿងលក់ដាច់ហើយឡើងថ្លៃលក់ដាច់ហើយថោកចឹងទៀតអត់ទេលក់ដាច់ហើយឡើងថ្លៃថាឥឡូវអូយប្រាក់ខាងអាញឹមហត់ណាហត់ច្រើនពេកអាញឹមឡើងចុកមាត់អញ្ចឹងវាហត់អញ្ចឹងខ្ញុំហត់អញ្ចឹងខ្ញុំត្រូវឡើងថ្លៃហ៎ម៉េចដែរនិយាយគ្នាយើងមកមកហ្នឹងបានឡាយចាមកហ្នឹងបានឡាយអេគេឡាយដល់ម៉ោង1អីនោះកាក់ម៉ោងប៉ុណ្្នឹងមកអង្គនិយាយតិចៗដឹងហើយម៉ោងវាគាត់សេងអង្គឯមើខុនម៉ោងវាគ្រាន់តែជាតួរលេខ1ឯងគ្រាន់តែលេខគេមិនដែរឯងតោះវិញគ្រឿងមួយស្វាយហើយណាជួយមកកាប់លឿនឡើងជាសេងងាប់បាត់ហើយចុកទេទៅចែកដឹងទេអាអង្គុយហ្នឹងណាអង្គុយអង្គុយតែកុំឲ្យចូលកាមេរ៉ាដឹងណាគេដឹងណាគេដឹងក្មួយវាញ៉ាំនំញ៉ាំអីអើយអាញ៉ៃញ៉ៃណាហ៎ចូលគេអើយអាច្រឡំមកគ្នាឯងគ្នាគេរហូតថាធុញចុយមកអូមួយទៀតលើតែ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 ទៀតមិនលេលើតែទៀតលើតបោទៀតតែបោទៀតនោះមួយទៀតនោះមួយទៀតនោះមួយទៀតតែគេមកជួយមកជួយលឿនមកអត់ទេអាឃើញចឹងក្រោយឡានគេបាញ់មកហ្នឹងតែជួយបែងមកលើអូបាក់ជួយមីងលីស៊ី4ទៅមិនដែរកាក់ស៊ីឲ្យស៊ីសិនអាមីងលីស៊ីសិនយកឈាមអត់យកឈាមអត់ណែយកឈាមអត់តម្លាក់មកអេគេបាញ់មកពីលើភ្នំមួយទៀតណែណែណែបាញ់មកខាងលើភ្នំមួយទៀតណាអញ្ចឹងពូនលឿនលឿនណាអូម៉ែអើយឲ្យជួដែរបានបាត់កាក់បាញ់កាក់បាញ់កាក់បាញ់អូខេស៊ីកបោក level 2វ៉យតរើសរ៉េតដតហើយតែចឹងដាច់គេមកខ្វាយច្បាស់លើចុយបាទដែរទៀតរើសចុយយកអីគេឥឡូវយ៉ងចង់យកអីមកយកអត់យកអត់យកអីទាំងអស់យកឈាមឯងណែយកអីមាននេះកូកាបងមករបៅមានអត់អត់ទេណែយក2មកណែចុយម៉ែឲ្យតែថារឹងចង់បានអីឲ្យហ្នឹងណា
សំហាត់ប្រានហើយតអង្គុយតវាដាច់អ៊ីនធឺណិតផ្លែទៅបានអង្គុយសម្រាកខ្លះទៅវាមានកម្លាំងហិញខើចុយម៉ែមានអារម្មណ៍ថាលេងស៊ីចង្វាក់គ្នាចុយម៉ែហាមួយនោះមិញម៉ាក៏អត់ទៅចុយព្រួយចុយម៉ែបាញ់លើភ្នំលើភ្នំលើភ្នំបាញ់ម៉ែឲ្យរបល់យកអូយអាថោកធៀបអឺអាថោកធៀបចុយចេគេទៀតអាថោកធៀបវាបាញ់លើភ្នំខ្ញុំឲ្យអញឃើញអាពូអាថោកដល់ឯដើមដងអូដូចបាញ់ធ្វើបាញ់ធ្វើវាដល់ដើមដងណែឲ្យបូសទៀតអញអើយដើមដងណែដើមដងណែលឿនលឿនលឿនជួយរីគីសិនណានេះហែកគេគាត់អើក្រាពីព្រួយខ្ញុំត្រូវភ្លាមអើយមិនមែនវាហែកទេចុយរីគីធ្លាប់ឌួម្ដងអញ្ចឹងឌួម្ដងទៀតលឿនណាណាមកទៅជួយវាបាញ់លើលើដើមដងណែអឺចុះដើមដងឯណាដើមដងបីឯសាមដើមដងបីឯសាមអើតែហ្គេមអើយអត់ឡាយតែហ្គេមអត់ឡាយហ៎ពួកអាថោកទៀបអើយដូមែនណូដូមែនដូមែនចិនមកមកដូមែនណាន់បាន់ណាន់សុយមកឯភិនហ្នឹងអាថោកទៀបឯងកុំលេងពួនណាអីមាន M24 បាញ់ឆ្ងល់ហើយបាញ់ក្បាលហើយបើមិនដឹងវាណាផងឯមៀអេអាសេឯងកុំញ៉េញ៉ៃអាពួកហ្នឹងតដើមបោះអញទៅបាត់ឥឡូវលេងអត់កើតទេបាញ់កំភ្លើងសើ M24 អីអាយអាចដឹងរីសៃឯងកំពុងតឡើងឯងអញធ្វើអីក៏សំណាងឥឡូវអញខ្ពើមចុយម៉ែមើលអាសំណាងល្អហ្នឹងចេះតែរត់ចូលមកអញរហូតចឹងអើអាទេមកយើងទៀតចុយកដួយយកវាកោម៉ែហើយតែចុយម៉ែឃើញម្នាក់តឡើងខ្ញុំទៅអត់អត់អត់មានអត់មានអត់មានស្កប់ឯនេះអ្នកណាមានស្កប់ឯមិញមិញត្រូវកាលារត់ទៅស្លុយហ្មងចេះអានោះវារត់កដាខ្នល់អត់មានស្កប់ឯអើយគាត់7 R អូយអូយអែមពើមចុយម៉ាអូហ្វាក់យូឈាមធំហ្វាក់យូផ្ទះនេះដងទៅយូបិចស្កប់ស្កប់ត្រូវការស្កប់មួយដាក់ M24 ឲ្យឡើងប្រូអូខេឡើងខ្ញុំហ្នឹងអញ្ចឹងពីរនាក់ម្នាក់ទេលេខម៉ានលេខម៉ានពីរតែគេមិនទៅផ្លូវហ្នឹងហ៎ពើមចុយម៉ាបច្ចៀតងាកចេញទៅងាកស្អីឡើងទៅបានណាហត់ឡើងទៅបានណាបានតើលេខម៉ាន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 វាមិញវានៅ150សូនហ្នឹងក៏វាបាក់មើលទៀតគាត់សូនណាឡើងតាមហ្នឹងមែនឡើងតាមហ្នឹងមែនអត់ទេវាឡើងកាគីហ្នឹងហើយសំណាងល្អឡើងតាមហ្នឹងឡើងតាមហ្នឹងអើយទៅពីក្រោយគេមកអត់ទេមានអារម្មណ៍ថាកោតឡើងជួយម៉ែភិញហ្នឹងឥឡូវនេះជួយម៉ែពួកនំបាញ់គ្នាងាប់ក្រេតឡើងពេញហ្នឹងស៊ីឈាមហ្នឹងអត់មានឈាមទេពីឈាមអីវាលូតតិចអត់ទេបងណាគាត់តែមើលលូតមកហ្នឹងវាមិនបានឲ្យលូតបានទាំងអស់ហ្នឹងដល់ដឹងអែមដល់ចេតតាមចេតតាមឆ្ងាយអត់ជួយមកចេះចិត្តត្រូវស៊ីដែរចុយមេងលីតែស៊ីណ៎នេះអូនេះតេមកអាចឆ្កែមានហ៎ជុយមកពួកអានេះអើអញខ្ពើមជុយមកស៊ីក្រោយពួកវាដូចឆ្កែហ្នឹងពួកនេះអាចមិនសល់ហ៎មាន energy drink ហ្នឹងគេឲ្យរីគីអស់ហើយ
នៅតែឈាមធំមួយឯងຕົកដាក់ខ្លួនឯងដែរហ្នឹងខ្ញុំនេះមួយអូខេស្ដាច់ហ្គេមដល់ដែរដល់ខែគេប្រឡងអីគេមើលអត់ធន់ទេកំពុងតែបាញ់យកប្រូអើយដកដៃអាណាជាបាក់គេបបាយហ្នឹងបានប្លន់វាអត់ខ្វះហ្នឹងបាញ់ឲ្យគេវាមកឲ្យប្លន់វាទៅប្លន់វាទៅប្លន់ប្លន់តែ2នេះជាបាក់គេអេពួកអាអាមានឈាមច្រើនគ្រាប់ច្រើនអីចូលមកងាប់មកអញត្រូវការបោះឯងវាងទៀតណាក្ដួយម៉ែវាអានេះវាដឹងយើងកពុទុកចង់ប្លន់វាហ្មងអាថោកធៀបអូអូចោះចោះអាឃើញយើងយោយោមើលអើយចិត្តអស់ឈាមហើយចិត្តអស់ឈាមហើយគេបើគីនោះមិនទៅខ្លួនឯងក៏វាជីអត់ទេវាទៅខ្លួនឯងអាមួយហ្នឹងណ៎ណាចូលដើមឈើចុយវារត់មកនេះហើយឯងបាញ់ឲ្យខ្ទូឡានវាចុយមកឯងបាញ់បាញ់មកលឿនញ៉ាំអត់ឈាមវាជួយនេះវាណ៎វាណ៎ណាវាណ៎ណានោះវារត់អត់ចុយមកពួកអានេះស្លអាចផងឲ្យផងហុយណោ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 មិនដឹងហុយណោក្រៃញ៉ាំក្រៃញ៉ាំក្រៃក្នុងក្រៃញ៉ាំមកជួយញ៉ាំឯងមកជួយញ៉ាំគុំងប់គុំងប់គុំងប់ចាយអូម៉ែមកទីចុយមក0.01វិនាទីហើយគ្រូ50មៃខលអាថោកធៀបចុយម៉ែបាញ់ផ្ទុះបុកគេវាអត់ដែរអឺបាញ់ទៅបាញ់ឡានអឺអញឃើញឡានវាកំរើកអញ្ចឹងបានថាឡាននោះវាជីហើយពីចងាយចងាយអាណាមើលច្បាស់អាសេញអញអត់មានសម៉ែលមានអីផងហ្នឹងអញមានរ៉េដដហ្នឹងដាក់ឲ្យតខ្ទេចពេញហ្នឹងអាកំសូអាដាក់ហ្គេមស៊ីបាយប្រែតអត់ថ្ងៃហ្នឹងចុយអាហ្នឹងគេមិនមែនហៅបាយប្រែតទេអត់ចេះប្រើប្រូគេហៅថាបាយបិនរីគេរីគេអើយតែអ្នកណាគេលឺគ្រឹកគ្រឹកអីគេណោះអ្នកណាគេបងលឺសូដែរមានសេងអាសេអាសេឲ្យលឺអាសេហើយលឺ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 ក្រែតក្រែតកន្លែងយើងខ្ញុំមានទទួលបញ្ចូលរឿងសេច3ឯណាដាក់ញ៉ោស្ដាច់ហ្គេមណាអត់សំដាញ់រឿងសេចធ្វើបើគេហៅទៅបានលុយច្រើនទៅមិនតតថតកុនទេថតខុនថតខុនធួឆក់ឆែភ្លើងថតខុនធួឆក់ឆែភ្លើងចុយម៉ែអើយមកជុល3ដើមដោតឯចង់ងាប់ហ่าហើយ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 យកអាស្អីអាសប្រេសអាសប្រេសើអាសប្រេសើវត្តពត់ឯចុយម៉ាល់ឡងថាដៃស្នាមប្រេសើម៉េចកំប្រេសហ្នឹងអាអាកំប្រេសអាគេហូមហូមហូមអាហ្នឹងហៅកំប្រេសហៅប្រេសើអឺហ្នឹងចុះហើយឡាយយ៉ាងយូរច្រើនម៉េចមួយខែនៃរុំរុំអីឡើងស្នាមដៃស្នាមដៃអាពោះអីវិញឡើងល្មោះចុយម៉ាម៉ាទៅដល់ហ្នឹងគ្រាន់តែថតហើយទីលុយដល់អេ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 ឲ្យឲ្យ200ឲ្យ200អេឲ្យ200គេបងមលោះអរេមលោះមលោះលក្រោយឯងអឺលោកមួយកញ្ញាមួយចាំ
ចាំមើលរឿងខ្ញុំសំដែងរឿងហ្នឹងគឺមាន2រឿងមានសរយៈភីជួបសរយៈភីហើយនឹងរងអេអងអងរងមានចេញបាន4 5ឈុតដែរហើយជួបសរយៈភីចេញបាន2ឈុតដែរបាញ់ផប់ឈីឆយម៉ាយភិញហ្នឹងដាច់ហ្គេមបើយប់ឡើងលក់សម្បត្តិចូលមើលនៅផ្ទះដឹងចូលលុយប៉ុណ្ណាអូអត់អីទេតិចទៀតដាក់ដូណាត់ចាំឲ្យដូណាត់ខ្ញុំផងចាំរៀបចំ logo ដូណាត់មួយឲ្យស្អាត4ក្បាល4ចឹង4ស្មាន logo ទេមួយអូយដួយម៉ែវាសើកំភ្លើងបាក់យូត្រូនចុចធ្លាក់ក្រុមចប់កំភ្លើងអត់អត់ហ្នឹងអូអត់មែនកំភ្លើងអត់ទេតាមចុយម៉ែឡើងទៅវិញឡើងទៅវិញលឺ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 ពូនហើបានលឺលឺអត់ទុកឲ្យខ្ញុំទេអីទៅឲ្យស៊ីខ្លាអូអីលីឥឡូវឯចេះជាងស្អីទៀតហ្មងលីមិនទៅបានបាញ់វាសាមចុយមកធ្លាក់អីណែអើក្រោះ level 2អាសេងសេងអាសេងឮសំឡេងស្អីអាសេងអាអាយឮស្អីគ្រឹកគ្រឹករងៅងៅងៅថ្លង់អាសេងមកទៅពុកយកតែចុងមកដូចម៉ែទៅអាវបិញតែចុងពីរតែចុងពីរអាណាបាញ់គ្នាថ្លង់ឆុយម៉ៃភិញហ្នឹងកាប់មកដៃមួយហ៎ចេះតែបាញ់អត់ស្កូបកើតទេចេះតែបាញ់មានតែរ៉េដតចាំមកមានរ៉េដតអីឬຕົកឲ្យមួយពីរហ៎ហៅបងអីមកបងអីនោះណាអើប៉ែមកមួយទៀតជាងោះបាញ់សាសោបឈួតចឹងអូតាបើ3បាក់ជូតា98បាក់មីតោះណែសុំសុំរ៉េដតមួយសុំរ៉េដតមួយហើយហើយកុំស៊ីមួយឯងវើយទុកមួយឯងស៊ីផងវើយអូបាក់ជូអត់មានអីចុយមើលអានេះងោះណែងោះណែខ្ទេចខ្ទីតិចតឹមប្រហែលកំផប់ងាប់ខ្ទេចអូអានឹងប្លែងហើយប្លែងសេងមិនលីស៊ីអស់អើយចុយម៉ាយូយូជួបម្ដងអាសប្រេសសឺហ្នឹងអាមិនងាយបានជួបធ្វើអើយមែនណាអាសប្រេសសឺហ្នឹងមិនងាយបានជួបទេណាប្រេសសឺអស្អមិនគាត់អញ្ចឹងសប្រេសសឺដាក់អឺអឹម4ណែខ្វះអាហ្នឹងមកគូអត់ទេអីអាហ្នឹងអាហ្នឹងវាត្រូវមួយពួកឌីមឌីមអស់អញ្ចឹងពួកអាកាក player ងាប់អស់បាត់ហើយមែននេះអាសេងឲ្យលឺស្អីគេអាសេងអត់យល់ដែរលឺញ៉ែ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 អាសេងលឺខ្លាំងណាមិនមែនលឺតិចទេណាលឺខ្លាំងលឺខ្លាំងមែនតើឡើងខ្លងហ្មងនេះឡើងខ្លងកង់សលេងកង់ឆងសាយខ្សែហ្នឹងអត់ដិតដោយឬក៏អីទេបើមិនចឹងទេបងឆាមីតអាកាសមិនសួរអើយឲ្យរៀនប្រើបោះថ្លៃថ្លៃខ្លះទៅអាសេងអើយអាមើងងាយមែនចុយចុយជីករ៉េងជីករ៉េង
នេះអត់ទេអត់ចុចចុចលោពីភ្នំមកបោះយកម៉ែពីភ្នំទៀតពី55ទៅទៅហៅស្អីជិញភ្នំទៅទេណូអូឃើញច្បាស់កន្លែងអាថោកទៀតពួកអាថោកធៀបឃើញម្នាក់ហៅប៉ែមកអូនហៅប្រពន្ធដែរមកអាដាក់ព្រមមកហើយហៅប្រពន្ធមកបាញ់ទាំងប្រពន្ធមកបាញ់អីគេអីចូលបាញ់កអេបាញ់ M4 បាញ់អីបាញ់បាញ់ M4 ជីអានេះម្បាំងកាយតាណាចុយម៉ែវាមិនដែរដើមថ្ងៃអត់មានអត់មាន red dot មួយអាអត់មាន scope ហ៎ដល់ណាក្បាលវិញមួយហ៎ណោរត់តាមដបងខាងឆ្វេងចាំតើអូតោប៉ោកម្នាក់ឯងដាច់ក្បាលហើយបាញ់វាញ៉ាំបាញ់វាទៅពេលបាញ់តែគេឈឺដួលចុយគេតែគេគេបាញ់ពេញហ្នឹងហើយអត់មានស្អីគេបាញ់គេសោះនេះចុយម៉ែអារ៉េតដតអាស្កប់អីនៅណាខ្លះអើយទៅណែអស់ហើយអាថោកទៀតចាំជួយនេះវានៅកន្លែងដើមឈើដែរនៅទួលហ្នឹងឯងតងោងោងចុយអាមានអីស៊ីហ្នឹងកាន់ស្អីនៅណាអើមើលក៏ដើមឈើដែរក៏ដើមឈើដែរណាហ្នឹងដែរមេដួលតែមួយហ្នឹងដួលឡើងតងោងោលបាញ់ត្រូវមួយច្បាប់ចុះអាមួយអាមួយបាញ់ចេះតតតហ្នឹងណាដល់នៅកន្លែងដើមឈើដែរក៏វារៀងចុះចុះភ្នំតិចហើយវាមិនដែរទេឯរកស្កប់រក red dot រយអត់មានអញ្ចឹងចុះអានោះវាជួយគ្នាវាមិនមែនស្អីអឺឆ្កែឯនៅរក red dot ហ្នឹងគេបាញ់គ្នាអាមានមែនតាចុះខោមែនហត់តមួយទៀតហើយហត់តមួយទៀតហើយហ៎ហត់តមួយទៀតហើយហត់ពីណាតណាហត់ពីផ្ទះហ្នឹងទៅម្ដុំពីយាយសែគាត់ជិះឡើងលើអូយឯងសុំស៊ី red dot ស៊ី scope មួយមកអាអត់មានមែនណាអូខេស្ដាច់ហ្គេមអីពេលឡាក់ពេលណាកោរោមក្លៀកអេនិយាយរឿងកោរោមក្លៀកទៅទៅថ្ងៃមិញគាត់មកឲ្យកោរោមក្លៀកអូអត់ខោទេអត់ទេអត់ទេតកោដូចមេងលីអញ្ចឹងអត់កោរោមក្លៀកទេហើយណាទៀតចៃពីណាសាហាវមកតែប្លែងស្ងប់លែងងប់មកតែគេមជីនេះតែកូនទៀដើរមើលទៀតអាឡូបាទវាដាក់គប់ហ្នឹងហើយកំពុងអនឡាញកំពុងអនឡាញធ្វើអីគេវាគប់មែនហ្នឹងហ្នឹងហើយអូខេអូខេបាទហ្នឹងហ្នឹងអេមានអ្នកណាត្រូវការម៉ាស៊ីនមកដឹកទុំប្រើបាន2ថ្ងៃឯងគាត់ត្រូវការលក់យកលុយយកឲ្យឆាយលក់យកលុយយកឲ្យឆាយចាំឲ្យបាញ់វាណុកឲ្យគាត់ខៀលចុះណុកឯង
ម៉ាសិន15 600ហើយគឺយើងអាចលេងហ្គេមបានធាំងអស់ភុញហ្នឹងណាណាឆ្វាយអូខេស្ដាច់ហ្គេមពងអីចូលអារម្មណ៍អត់រីប្លាយចំមិនទេកំពុងតែបាញ់យកប្រូអត់ទេឥឡូវបាញ់សាហាវជាមុនឆ្ងាយហ្នឹងសេងដល់ហុបហ្នឹងរឿងដែលស្ដាច់ហ្គេមថតហ្នឹងត្រូវចាក់បញ្ចាំងនៅលើទូរទស្សន៍សខ្មៅចុយអើអើអាថោទៀតអាបាញ់បាញ់បាញ់អាថោបាញ់បាញ់យើងតោះបាញ់បាញ់អាថោបាញ់បាញ់អាថោបាញ់មកបាញ់ហើយបាញ់ចុយមែនឃីលមែនវើចុយមកណាសេងណាសាហាវម្លេះចុយម៉ែលួចស្រឡាញ់ស្ដាច់ហ្គេមតាំងពីខ្ញុំនៅពោះម៉ែចុយខប់ខប់ខ្លាំងហើយការចំណនៅពោះម៉ែនេះតែគេកំពុងវក់វក់ខ្លាំងហ្នឹងកំពុងថែវក់វក់ខ្លាំងចុយគេបានគ្នាគេខ្លាំងខ្លាំង3 4នាក់គេលេងលេងលោមកុយលេងលេងនេះហ្មងលេងដឹកលេងលេងដល់ឃើញអេវើយអូខេបាយចុយម៉ែសុំហិតឃ្លៀកមួយមកស្ដាច់ហ្គេមអ៊ីបៃកំៃណាស់ណាគេមានឈាមមានខុសខាសុំមកកំប៉ុងពីរកំប៉ុងមកនេះអាយ៉ាអាយ៉ាឲ្យឲ្យហ្នឹងដល់គេស្ដាច់ហ្គេមមកអាយ៉ាអាយ៉ាមានអារម្មណ៍ថាស្និទ្ធស្នាលចែកឈាមស្នាលហ្នឹងចែកឈាមនេះតម្លាក់មកតម្លាក់បែនដេកអ៊ីចឹងមានអារម្មណ៍ថាស្និទ្ធស្នាលចែកឈាមចុយមកវគ្គនេះក្រហ្មងកណ្ដួយអើមានស្រែចាក់ពេលគូតមួយអត់មានចុយថោកទៀតឯងដល់មានអាសម៉ែលក្បាលវាមើលទៅឆ្ងាយបើសិនយើងឈរនៅជិតឯបានក្រាហ្វិកទៅប៉ុណ្ណឹងចុយមកអើយវាអត់មានស្មៅសោះហ្មងតម៉ែដល់ចិត្តស្មៅជុកពួកអនុស៊ីតិចគ្មានសល់តែអាចក៏មិនសល់ឲ្យស៊ីដែរអើយពួកអាហើយបើចង់ស៊ីអាចគេទៀតមិនមែនចង់ស៊ីអាចវាទេតែពួកអានេះពួកអាជុះអាចកាន់ដបងមិនខ្ញុំឃើញអមហ្វរតលែមានន័យថាមិនអាចជុះអាចកាន់ដបងមានថាមិនវាខ្លាចរយរោមអាចវាខាតអាចវាទុកអាចវាធ្វើជីពួកអាថោកចេះនិយាយថានេះឥឡូវកាន់ដល់គេអស់ពីដេះដូងនេះដល់ពេលហូរនៅក្នុងដល់ពេលហូរនៅក្នុងកតាបមើលតើមែនទេឈួតវាដាច់ហ្គេមតាមការលេងមើលទៅមិនទៅល្អតែអួតយងជួយអត់អួតទេចាំមើលទៅស៊ី0ហើយអើយ0ឆ្ងាយប្រែនអត់មានឈាមមានអីណាសាហាវចុយមកវគ្គនេះឈាមនេះយើងខ្វះម្ដុំនេះលូតអស់នៅម្ដុំនេះនៅអាខេមអាល់ផាអត់ទេអូគេលូតបាត់ទៀតអស់ហើយអើយចាប់ហើយអញអូគេលូតអស់បាត់ហើយណា
អត់ទេមកគេបាញ់សេញតែគេទៅឆ្ងាយមែនអាយអត់មានអីទាំងអស់មេងលេងនិយាយមែននេះអូគេបាញ់ឲ្យលឺស្ពានចុយវាមិនដែលឯងមានតែគ្រាប់150គ្រាប់ទេហើយស្អីក៏អត់មានទេអីសាហាវមែនមានផងក្តោ3គ្រាប់អត់ពីរគ្រាប់ផងក្តោមានថែមួយគ្រាប់ទេអឺតែមិនដឹងណាអូហ្វាក់យូតែគេពឹងទឹកអេចុយម៉ាពឹងទឹកអត់ទេអោអបអីដែលលឺសោះខ្លាំងខ្លាយកុំគិតអីញ៉ៃញ៉ៃច្រើនវ៉យអីបាយតោះទៅពងទៅដល់កោស្ពីនបបមែនពងទេផងផងថកចុយមកស្ដាច់ហ្គេមចេះលេង PUBG ចុយណែណាខ្លាំងអូមានលឺស្ពីនអត់អរេអត់មានទេចុយស៊ីអាណាទុកអាណាទេវើយចឹងនៅទឹកទាំងអស់មែនចាណីហ្មងអាអំផងព្រីមេសេដល់ពេលជួបអីនិយាយសើលឺឡើងលឺហ្មងចុះមកត្រង់ផ្លែម្ដងពីរអត់មានឈាមទេអត់មានឈាមទេសុំឈាមចូលមកហើយអាមានឈាមអីវើយមានឈាមទេមេលីមិញថាមានឈាមខ្វះអីមកគោកមកប្រែនអត់ដេញមួយហ្សូនទៀតអើយអញហ្សូនហ្សូនចុះមកកំថា live time មនុស្សសុំ3ឋានប្រែនណារក3ខប់ខប់តោះទៀតបាញ់នេះបាញ់នេះបាញ់ណែមើលទៀតទៀតគេទៀតនោះនោះទេដាច់ហ្គេម22សង់ទីម៉ែត្រមែន22អត់ដែរ10អ៊ីង2 10អ៊ីងអត់ដែរវាស់មែនតាហ្នឹងពេលបើវាមិនដឹងជាម៉ែត្រប្រមាណទេបើតាប្រធមមកចាមអីហ្មងហេបើចាមស្អីម៉ៃមកទឹកមកថឹកមកថ្នាំងដៃមកថឹកខ្លីពេកហ่าមកចាមតាមកទឹកកលាស់មកថ្នាំងដៃមកថ្នាំងដៃសួរតៃវិលីមិនដឹងអូនស្រឡាញ់បងកែដាច់ហ្គេមបានតើដាច់ហ្គេមមិនទេតែគេមត្រូវផឹកឈាមបើថាត្រូវផឹកឈាមខ្ញុំបាញ់ឲ្យអស់ឈាមច្រើនតិចហេតុអីឆ្លងស្ពានផឹកគេមកឈាមអញ្ចឹងនៅផ្ទះមកខ្ញុំម៉ែនេះឃើញម្នាក់ហត់ចូលផ្ទះឡោះចូលផ្ទះបាត់ប្រែនតែថោកតែថោកហ្នឹងមែនតែថោកហ្នឹងមែនអាផ្ទះមុខហ្នឹងហ្មងអាផ្ទះនៅក្នុងផ្ទះក្នុងមួយខាងស្ដាមមកហត់ចេញមកសុំឈាមមួយសុំឈាមមួយសុំឈាមមកអូអាប់ឯងអត់ហែលទឹកទៀតឬមិនហែលទឹកវិញត្រៀមហ្នឹងណាចុយមកចង់ញ៉ាំបបកចុយអត់ទៅហើយសូនមកឡើយញ៉ាំខ្លួនឯងទៅមកមានកំប៉ុងអីមានអីឲ្យមួយអាសែងនោះហត់ចេញកាឆ្វេគេហត់ចេញទៅឆ្វេឯងស្អប់អាហ្នឹងចុយម៉ាហ្នឹងលេងសងំសងំចឹងមកអាសែងហត់ចេញទៅឆ្វេកន្លែងប៉ោះមកឆ្វេឃើញឃើញឃើញមុខយើងមួយមុខយើងមួយឃើញហត់សិនហត់សិនអាហ្នឹងវាឃើញយើងវាឃើញយើងអត់ឃើញពួកគាត់ធ្វើមកស៊ីវាពីនេះអូយអាយដល់អូជួយជួយតួនអូជួយឆ្ងាយខ្លាំងអត់ជួយមកឆ្ងាយនេះត្រូវឆ្លងស្ពាននេះទៀតទេមែន
ចប់អាយអស់ឈាមហើយអាយត្រូវតរត់អាយត្រូវតរត់អត់រត់អត់បានទេអាយអស់ឈាមហើយអឺអានោះបាញ់ទៅដល់ចុយមកជួយជួយណុកអូណុកអាណាគេអូជួយអីផងនេះលើកឡើងគាត់របងគាត់របងងាប់តើអាថោកងាប់តើអាថោកអាថោកអាទៅហើយជួយជួយជួយបាញ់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 អាវាសល់ទៅជួយគ្នាវានៅទៀតអ្ហ៎តែគេស្រាំងតើតន់ឯតន់ឯសុំឈាមធំឈាមធំតន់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 មានឈាមអត់អត់ទេអត់មានទេសិនទៅដាក់បែរសិនទៅតន់មកកូនសុំវសុំវអើតន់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 អូតន់ឈឺកុំឲ្យទៅដល់ដល់មិនឈឺតោះទៅមកអូយអាយស៊ីដែរស៊ីដែរលើវិញឆ្កែគាត់រត់លូតអត់ខ្វាំងអូស៊ីដែរស៊ីដែរអូចុយម៉ែពួកឯងពេញហ្នឹងអត់គេយកគាត់ប្រាំមកច្រើនដែរគេមកសោះទៅណាចុះសិនអត់អត់មានទេអត់មានទេសោនឹងឈឺណាតើលឿនសោនឹងឈឺទៅដល់ឈឺណាដាក់ឲ្យហើយសិនមើលចាំមកប៊ូខេមទៀតណាចុយម៉ែអូយតាន់កើតហើយធ្វើមចុយម៉ែនេះអូយផឹកអានជីតរីងពេញហ៎សុំព្រះជួយឲ្យផឹកឲ្យផឹកឲ្យអូយសុំព្រះជួយចុយម៉ែគាត់ឈាមធំឡើង7 10ចាំមិនច្រើនចុយម៉ែឡើងពេញអានោះវាឡើង10ហើយខ្ញុំមានឡើង7គាត់ចុចលូតពុបឡើង7 10ដល់ដាក់ឈាមបដាបដាឡើងខ្វល់ឡាឈាមច្រើនណាគាត់ចូលប៊ូខេមកតោះស្អប់ផុតឲ្យឡើងមួយស្រួលអូឈឺចុយមែនអឺខ្ញុំងាប់មកកូនងាប់ហើយងាប់ហើយងាប់ហើយអត់តនេះងាប់ងាប់ងាប់មកបបដេកមួយប្រៃអត់តនចប់ខ្ញុំថាខ្ញុំតនចុយម៉ែអឺអើយប្រែនឈឺចុយម៉ែសូនអត់តាន់ខ្ញុំមកតែគេអត់តាន់ទេអើយអត់តាន់ទេអត់តាន់ទេម៉ែអើយមកចូលក្នុងប៊ូតខេមហើយសូនទៅទៀតហើយណាឲ្យលឿនចូលលឿនលឿនលឺលឺគេលឿនលឺលឺលឺខ្ញុំគួរណាដាក់ឈាមមកទេវិញមិនដាក់អូចាប់បាត់ហើយចាប់បាត់ហើយអត់តាន់ទេអឺសុំបាញ់ដែរអត់តាន់ទេអើខ្ញុំបាញ់ទៅអត់តាន់ទេអស់ហើយនឹងអស់ហើយអស់ហើយមកវិញអើអញដាក់បងបាត់តបាវាទៅដាក់អានេះចាប់មកអាពងមើពងមើមកស្ដាច់ហ្គេមវាអាចឯណាវៃម៉ែវាចុយឈាមធំ5ដាក់តអស់ណាអត់តាន់ទេតែមើអាសាហាវងាប់អាកូនណាមិនលេងអាទឹកអស់លេងអាទឹកអស់ណាហែហប់ទៀតចុយម៉ែស្ដាច់ហ្គេមយំលើហើយអូអើយអូចាំទៅទៅបងកក់មិនលីពូនអាស្អីហើយលឺស្អីចឹងអាស្អីចុយម៉ែអាស្អីហើយលឺស្អីចឹងឯងឆ្លងសែងកានខូចហើយអាស្អីសែងខូចហើយអាស្អីដកចេញដកចេញអាស្អីដកចេញដកចេញអាស្អីអឺចុយម៉ែទឹកហូរដាច់ដាច់
អាចកាន់កង់ហីអាពេលអាសៃកាន់កង់ហីកង់ខ្លោះអីសៃកាន់នៅកង់នៅក្តឹកកុំព្យូទ័រហ្នឹងអឺអត់កាទេកាទេអើលែងលឺហើយលែងលឺហើយបូចលែលឺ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 កាទេចុយម៉ែចុយឥឡូវថតរឿងធៀបរឿងអាថតរឿងអងរាំងហើយនឹងរឿងអូយ៉ាសមួយស្មាមួយស្មាមួយមួយកៅហមចុយម៉ែស៊ីមွန်សែនទៅនេះអេសែនក៏ស៊ីដែរសែនក៏ស៊ីជិះមានអីមွန်សែនយើងសែនត្រឹមត្រូវទៅអត់មានកដោកឡាតណាមកស៊ីទេសែនឲ្យយើងអង្គុយមើលឲ្យផ្លុំធុបបុចឡែឡែឡែអត់នៅលើនៅលើលើអូយឈឺបងបាញ់ជើងអាកូនអស់ឡែនេះឃើញជើងជួយត្រាមានកាមដាំឈើដែរបងបបបាំងចាំវិញទៅមនសែនមនសែនប៉ាំងចុយម៉ៅទៅទៀតអត់ធៀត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 ចុយម៉ែទៀតមិនតមកទៅលេងចាប់មកមកក្នុងចន្លោះលឺហើយឡែងលឺអីលឺហើយដែរអូចុយម៉ែមិនស៊ីបានហ្មង3ដបចុយអាចស៊ីបាន7អើយអាសាប់ចុយម៉ែអើយម៉ែអាពេលអត់ចេញពី boot camp មិញចុយម៉ែជ័យលេងចឹងចឹងអីលេងឆ្នែបាត់អីស៊ីវ៉ាស្លោឈៀមជ័យម៉ាដូចមុខស្បែកកែលបេណាជ័យជ័យអត់ចេះពីប៊ូតខេមឯងឡើងយកអត់ណៃជ័យមកជ័យម៉ែកអាសេងរេឌីឈៀមធំប្រាំងអើយជ័យបើលើកនេះស៊ីផៃមើលឈៀមធំអាសេងរេឌីអាសេងរេឌីមិនឈៀមធំប្រាំងឈៀមធំប្រាំងហើយនេះយកប៉ាអើយដាច់ហ្គេមជួយប្រាប់ពូស៊ីណាតផងថាឯណាខ្ញុំឡាញ់ពូស៊ីណាតណាកើអូកើដាច់កំវាកំពុងឡាយផ្ទាល់មិនមែនដាច់ហ្គេមសូនឃីលស៊ីមွန်ខកខស៊ីស៊ីមွန်សែនតែមွန်សែនអត់មានកក្រិចអីទេដូចឯងនិយាយចឹងអត់អីមកធុំឲ្យ9ដសៃព្រោះឲ្យ3នាក់ទៀតតែចាំមានត្រូវងប់ណាមិញគាត់ងុយដេកតែដេកសិនតើមិញត្រូវងប់ដែរឯងនៅអង្គុយចាំអុចធុកតើឯងមិនងាប់ណាអូខេសូនខៀលហេសូនក៏សូនត្រូវមកដូចឆិនឡងមិនត្រូវត្រូវចុយម៉ែងាប់ប្រសាសូនពើមចុយម៉ែសូនខៀលអេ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 សូនសូនត្រូវមកមិញវាសយយេចាំទៅស្អីក៏មាន red dot ឈាមចុយម៉ែមិនហ៊ានចូលបាញ់វាម៉ែមិញក៏ឈាម7 10មិញលីមិញលីស៊ីឡើងអស់ដល់បែកហើយក៏ភ្លើងមានតែមកបងទៀតស្រាំយុយម៉ែអំផមិញមានមកបងហើយមិញលីអត់អត់ចែកអត់ចែកឈាមទេណាសាហាវអត់ចែកស្អីបើរត់ទៅដល់មុខហ្នឹងអាពេលហ្នឹងពេលឯងពងរត់ចូលស្រូនហើយបើស្រូនដល់ស្រូនកាត់កង់កង់អាឡៃនៅចែកឈាមអួតចុយម៉ែពេញហ្នឹងចែកតាំងពីដំបូងម៉េចឯងបានរើតាំងពីដំបូងអីបើខ្ញុំទៅបាន5អាពួកអាងាប់ចុងក្រោយវិញហ្នឹងអឺហ្នឹងហ្នឹងតែប
ដាច់ដែររិចគេអីអាចឃើញរិចគេដែរដាច់ដាច់ចេញមីមកចេញឲ្យចូលមកដាច់ហើយអត់ទេតែកន្លែងគេចូលវាកើតទេឈយសែនអូខេមែនទេស៊ីម៉ាឃៀលមើលស៊ីអេរិកគេដាច់កុំឲ្យចេញធ្លាក់រែងហើយកំពុងឡើងមកអូអូឡើងបានទៅតពោទៅបោះចាញ់បោះចាញ់ខ្ញុំងាប់ឡើយបោះនេះសើមានទាំងវាអើយតណាហើយស៊ី3ហ្នឹងអើយតែស្អាតម៉ែពួកនោះរើបានក្លឿម្នាក់ម្ដៅមកខ្ញុំពួតក្រោយគ្នាវាវាវាដឹងតែខ្ញុំទេខ្ញុំមិនដឹងឮអឺដល់អកូនកុំឃើញពូអូខេស៊ី1ស៊ីទៅស៊ីទៅចៃណប់ឲ្យស៊ីមិនអញ្ចឹងណប់អូណប់តាស៊ីទៅខ្ញុំមុតចេញនេះចុយអីមានអារម្មណ៍ថាសាហាវជាងមុនណាសងខៀលអូយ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 អូចាក់ចាក់ចាក់ទឹកលើតែគេមិនដឹងខ្ញុំរត់ចេញណាហ៎ខ្ញុំរត់ចេញចង់1000ម៉ែត្រខែមតែគេមើលមកវិញទៅនេះនេះមានលើមិនណាអូយអីម៉ែអើយមិនដឹងទៅជើងមេលីគេងាប់អស់ហើយឆាប់ឆេងឈាមមិនធន់តែនឹងដឹងតែឈួតអីមកដេកមើលស្ដាយហ្គេមចុយហ្នឹងហីមើលលេងទៅមើលលេងទៅមេលីគេងាប់អស់ហើយនៅទៅអីអីងាប់ងាប់ទៅខ្ញុំទៅវិញឡើយហ៎កូនណាសុំអីផ្សេងគេអំដល់6មកធ្វើងក់អត់មែនទេតើថាកងតងក់ទេបាញ់ទៅអាចខូលឡានខិនហើយណាហើយចុច all LF form all I'm coming for you bitch ចុយម៉ែងាប់អើយសាប់កដនៅអត់មានសាប់ទេហួសសម័យហើយអ្នកសួរសសាប់ខ្លួនឯងដៃគេសុំមើលអឺភាកច្រើនអ្នកសួរសាប់ខ្លួនឯងជឿមែនមែនមែនពីព្រោះមិនដែរចេះដឹងរឿងសាប់នឹងមកពីណាទេហើយស្ពឹកទៅណាដៃគេរិះសៃដាក់ម្លេះអរេលើទីស្អីពងឡើងអាលើលុយហោឈោឈុយម៉ៃភឹងហ្នឹងអាលើនេះឈឺឈឺនឹងរាប់លុយឥឡូវប៉ះពីណូស្កូបជួយម៉ាទៅនៅស្រែហិញទៅមកបាញ់ខេនឹងជួយម៉ាកើដាច់កែមុខដូចចុយមុខដូចប៉ុលពតឯណាប៉ុលពតឡាប៉ុលឡាប៉ុត
លផលលផលគេងាប់អស់ហើយមេងលីជួយស្អីគេមើលទឹកដៃនោះស្វែងណៃណាសងខាងអាសាហាវអត់ខ្ញុំដឹងតែមានអាស្ដាំដែរបើខ្ញុំថយហ្នឹងមែនអញ្ចឹងខ្លាំងស្ដាប់អើយអត់យល់ទេអាជួយមិនស្ដាច់ហ្គេមលេងឡើងតណើបជួយអត់មានឋានៈធីមានអ្នកណែបើស្ដាប់ហើយមានបែបដូចគេយកកាត់តទៅដាក់សិសសកលជាប់ហើយដាក់អូយអាក្រក់ហ្នឹងអីហ្នឹងកាត់ទាញអត់ទេកាត់ទាញមុខអីឡើងវែងអាក្រក់ជួយម៉ែមុខអីវែងស្រាប់មុខអីមានតែវាវែងមុខអីវែងតែមកមុខវែងមែនអញ្ចឹងមកពីអីកាត់សក់ខ្លីឯងមកឃើញមុខវែងមនុស្សតពងវែងមុខវែងឯងអញ្ចឹងអូអញ្ចឹងមនុស្សរីកេងធាត់ក្តោធំជួយម៉ែអញ្ចឹងម៉ែតើមុខឯងមកពីកាត់សក់ខ្លីកាត់សក់ខ្លីទៅឃើញមុខវែងហើយខ្សែទុកសក់វែងមកមិនឃើញមុខខ្លីអូយម៉ាអាវែកយើងស៊ីមួនមិញនេះធីមយើងឲ្យធីម6លេខ6នោះស៊ី20ណាកែហ្នឹងស៊ីមានតែគេស៊ីដល់ដល់បាញ់ឲ្យក្ដោឲ្យណា Hello online គឺ B chat អូខេហើយបាត់គីទៅនឹងចាញ់ហើយចៃរីកគីបាត់ទៀតហើយមានតើណែកុំតើអត់ឲ្យចូលចូលមកឲ្យមកឲ្យមកឲ្យមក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 អុយចប់ចាក់ចេញចេញមែនចេញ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 ទៀតចេញទៀតចេញទៀតចេញទៀតអត់ឲ្យគេសិនខ្ញុំមិនចេញអីបាត់ឃើញហ្គេមលេងអនបាញ់អីណាដូចពូស៊ីណាដែរអាកើតិចទៀតខ្លាចហ្គេមខ្លាចទៀតសថៃហ្គេមចុយស្ដាច់អីមិនតែខ្លាចទេសថៃហិញស្ដាច់ស្ដាច់អីកុំយកកំភ្លើងបាញ់យកប៉ងបាញ់ទៅឆាប់ឈ្នះចុយភៀត្រានេះគឺបាញ់បានធៀតបាញ់ដាក់ដីឲ្យវារត់មកលអលដួលជួយម៉ាពេលហ្នឹងយើងសង្គ្រប់វាយកហើយបាញ់ក៏បាញ់បានវិញបានជ្រើហើយបងឯបាញ់ធ្វើអន្ទាក់តារាយតាមផ្លូវតាហើយបាញ់ម្ដងមិនបានធំបងតា2 3តណក់ក៏វាលអលដួលហើយនេះនិយាយសង្ស័យធ្លាប់ប្រវត្តិដួលខ្លួនឯងហូមីលីមិនដឹងអាហ្នឹងមកសួរខ្ញុំអីណាអូចាំខ្ញុំមានពីងត្រើអីកុំភ័យមានពីងចុយអញ្ចឹងឯងដូចបំវែទៅចង់សួរអសេងវិញអសេងអសេងអត់មានពីងអសេងមែនអសេងមានប៉ោតអានោះស្គកទុកនេះអានោះវាមានខោវាធរខោវាដាក់ប៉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 ខោអេវាកុំឲ្យជូសួរអញញ៉ៃថ្ងៃមុនស្គែងស្ដាច់ហ្គេមជីជ្រុកដើរលេងជីជ្រុកដើរលេងណា50ចុយពេលឲ្យថតខនណាឲ្យដៅ50ចូលយាយម៉ែណាអត់និយាយលេងថតរឿងការចាក់អញ្ចឹងប្រហែលជាខ្ទង់2 3ខែទៀតហ៎យូអើហឺហ្គេមតោះបញ្ចេញ trailer ឯងបញ្ចេញ trailer ឲ្យមុនគេទៀតអត់ទេសួរហើយគាត់ឲ្យនិយាយសេរីយល់ទេ
គេសិតតែសួរមានការអនុញ្ញាតត្រឹមត្រូវចេញ trailer មុនអញ្ចឹងធ្វើឲ្យគេអ្នកចាំមើលគេជួយច្បល់ហ្នឹងយល់ដែរ3ខែយូរណាអឺមែនបងដល់ពេលហ្នឹងផ្លិចបាត់បងដល់ពេលហ្នឹងផ្លិចបាត់ហ៎ផ្លិចមើលម្ដងទៀតមែនទេពេលផ្លិចធ្វើជួយបងម្ដងទៀតអូដល់ដល់ពេលអឺកូនហ្នឹងសុំគេមកគេមានចុះឆ្ងាយឯងគួរហាតែងឯងក៏ទៅឯងក៏ទៅ support ដែរអញ្ចឹងថាគេមានខែកំរាលក្រហមអត់ខែកំរាក្រហមស្អីគេអាគេខែឯងប្រុសក្រហមឯងគេគេដាក់កាត់ទឹកហុលអូកំរាកំរាក្រហមខែកំរាព្រំចាំព្រំបងក្រហមអេព្រំនោះព្រំក្រហមតាគេនិយាយកំរាព្រំអាវាត្រូវបើឯងគេតាំងគេខែអត់ហើយបើឯងទៅអត់គេខែឯងទៅតាឯថៅថៅបាញ់ទៅដល់ឲ្យសមហ៎ហើយរៀបរកចង់តែងាប់ឯហ្នឹងនេះចេញមកលេងលេងងាលេងងាវិញអឺងាងាផ្ទះចុយចុយអីអត់ចុយទេអត់អេក្រែងមាញ់ទុំហាត់ប្រានហើយតែមកពីហើយមិនអត់ចង់ទៀតហ្នឹងហើយតែតែគេប្រដៅយល់ដែរមិនអញ្ចឹងប៊ីសេងឯងគាត់ខ្ចាយឡើងត្រូវមុខហងត្រូវខ្លួនហ្នឹងមិនក៏ប៊ីសេងអញ្ចឹងមិនអញ្ចឹងពុកស្បែកពុកឆ្អឹងអស់លីមែនពុកទេផុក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 អាយុផុកចុយមកគាត់អំ4ឡើង5 6ដើមអាណាតើហឺទេអត់មានកំបោបទេគាត់តាវា3ដង3ហ៎ចុយម៉ែអីលេងឡើងល្ងង10ខុតហ្មងអត់មានកបោបមានអីដាក់សភៅហ៎ស៊ីក្បាលមួយហ៎ចុយគាត់ផេងទៅលើចុយព្រះត្រូវបាន6ហ៎ពើមចុយម៉ែនេះឯងចំណាំមើលអាហ្គេមហ្នឹងឲ្យថាយើងថារអត់អីអត់អីតែល្អូល្អូអាហ្នឹងដាក់ឲ្យមកមួយមុខចំណាំមើលពួកអាហ្នឹងអញ្ចឹងហ្មងអាហ្គេមពួកហ្នឹងបកកាយចងខោតចុយម៉ែវាបិឈឺវាបិឈឺវាមិនឈឺនិយាយថាយើងលេងយកពូមិញគ្នាអត់អត់យកយកព្រួយបាញ់គ្នាយកព្រួយបាញ់គ្នាទៅចូលទៅកាមមុននេះបាញ់គ្នាយើងអត់ដឹងថាគេបាញ់មកយើងអង្គុយអូអាហ្នឹងលេងអត់ប្រយោជន៍អាហ្នឹងលេងតាមក្បួនវិស័យតែឥឡូវព្រួយតែបាញ់ចោះក្បាលនេះចោះដល់ក្បាលជាប់ឡើយបាត់ដល់យូរយូរបាត់ដល់ចាគាត់ហៀងយូរតែគេបាត់អូចុយម៉ែអាវ3អាលេវ៉េ3អត់មានរ៉េដតឯងចាប់ដាវអត់មានអាហ្នឹងទៀតឯងឆ្ងល់ចុយម៉ែអាវ៉េ3វាឈើគេបាញ់អាវ៉េ20ទៅនោះគ្រាប់ដែរមែនជិះមិញនេះគេណាស់ជិះគេត្រូវហ្នឹងហ្វាក់យូរកតាវ៉េ3មិនលេងនិយាយខកថាត្រូវទេថ្ងៃនេះមែនទេមកឃើញរ៉េដតរ៉េតអីហឺឲ្យមួយខ្ញុំឃើញឲ្យដល់ជន់ទៀតហ្នឹងចុយម៉ែជន់វាចោលហ្មងមែនទេស្រោមមកដាក់ទៀតជួអាចដាក់ទៀតស្រោមមកអូដល់បោះទៀតអត់អីដល់ម្នាក់កើអឺឯ
ស្អប់អាបាញ់គ្នាឯងទៀតហើយឆ្ងល់មិនធ្វើអញ្ចឹងណាមិនចេះបាញ់គ្នាឯងអញ្ចឹងអត់យល់ទេតែគេតែគេអត់ដឹងនេះណែមានអាគេនៅចិត្តស្រាច់ហ្គេមហ្នឹងអត់មានទេអឺអត់យល់ទេអាហើយឯងមានសម្បោឈាមណែឈាមធំមានមួយនេះតែចេះបាញ់គ្នាឯងអញ្ចឹងតែអត់មានគេបាញ់អត់មួរបលយកខូចអាក្រោ3 level 3ទៀតអើយអញខ្ពើមចុយម៉ែនេះបាយបាយបាយដោះវាតម្លាក់ដីទៅបើពាក់អាក្រោ level 1ទៅមកដោះអាក្រោ level 1ពាក់ level 3វិញមានវិញមានពេញបានដែរបានរើធ្វើបានទៅអត់បានទេនេះបានបានតោះជីឡានមកតោះអូយផ្អែមមកអូយអញខ្ពើមផ្អែមអូផ្អែមអត់មានរ៉េដរ៉េអីទៅវើយចាំបោះចោលមិញឡាននេះឡានខូចណាតែយកគុណ3ចឹងអូម៉ូតូម៉ូតូម៉ូតូមកពីខាងណាមកគុណ3ក៏បានអូខេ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 បាញ់ឲ្យវាជីវៀងអីណាចប់មកមកមកសុំគុណសុំអីមួយអាក្មេងឆ្លើយឆ្លើយបើហើណៃចុយណោះអានេះវាអត់គាំមេវាណកមួយតាប់ពេកកប៉ុកណាពួកនេះអើណែតអីស៊ីផងវើយម៉ួយអីទេតអីស៊ីផងបាញ់ឯងបាញ់ត្រូវទៀតណាចុយអញសោះបើស៊ីឯងធ្វើអីចឹងណាស្អីស្អីគេអើវាងាប់ហ្មងអានឹងបាញ់ឲ្យរហូតតែអត់យល់ទេជួយឲ្យវាបាញ់ហ្មងវាបាញ់ឲ្យរហូតតែអត់យល់អានឹងហ្មងវាលេងអីគេអានឹងអង្គុយមើលមើលអង្គុយមើលទៅហ្នឹងបាច់បាច់ឲ្យវាអង្គុយមើលទៅបាច់បាច់អានឹងបាញ់ឲ្យរហូតចុយមេលីធ្វើសំអត់ប៉ុណ្្នឹងមេលីព្រឹកគេចូលដែរចូលដែរទៅដែរចុយម៉ែអាសេមើលនេះឯងមើលអញជីប៉េស្ប៉ាឯងមើលឯងងាប់ឯងមើលនេះចុយណាជីបាន2នាក់ទេប្រែនបើចុយម៉ែអញឯងលេងកំបាញ់គ្នាឯងបាញ់ព្រួយបាញ់អីឯងមើលឯងធ្វើអាសាយចង់មួយឆ្នាំមុនមើលអាសាយឯងបាញ់ព្រួយឯងធ្វើមិនដឹងអានេះបាញ់ហ្នឹងលើតែរត់មកក្រោមហ៎មិនទៅរត់ទៅក្រោមរត់ទៅលើយឺតស៊ីមកតែអើអាយបាញ់ណាឆ្កុយសោះហ្នឹងបាញ់ឲ្យចាំលើអាសេងអាសេងបាញ់អញបាញ់អញឡើងជាប់ព្រួយបើប៉ុណ្ណែណៃហើយពេលអញរត់មករកលូតឯងបាញ់កាក់ផ្លូវទៀតអឺអញអត់យល់អីទេអាឲ្យឯងអង្គុយមើលអញ្ចឹងបែរដឹងប្រឹងអេអេអេឯងកុំជោណោះម៉ួយម៉ួយកំបានណាម៉ួយកំបានថាឯងសំមុខឯណោះឯងគេនេះណោះណោះណោះម៉ួយកំបានថាឯងសំមុខអេដល់មកអត់ទេដល់មកអត់ទេ
កុំគិតកងចោចុយម៉ែអស់នេះលើនិយាយអ៊ំអាមនុស្សអានឹងវាអញ្ចឹងមកសាក់សំមួយវាចុយម៉ែ24អាបំទៅជាឈួតសក់មកគេអស់ទៀតវិញចុះទៅអីវាសារតែអត់មានការទេចុយម៉ែស្ដាច់ហ្គេមគេងទៅប្រយ័ត្នក្រោកឬបាយបន្តតាន់ចុយចុយគេបាញ់ចឹងរីផតបានអត់ណាបានតាអូរីផតមួយរូបបែបខោចុយរីផតទៅអីយ៉ាគេមុខស្មារតីអរីផតទៅហើយអត់បានទេបងប្អូនអញងំអេច្រឡំអញងំអាយខោអខោនមកមកមកតែងេះមកអោះងំមកអោចូលមកក្រុមតែយូរអត់ទេអាឡូសូនមកទៀតហើយនោះអាយគាត់ដាវវិញបងគាត់បាច់ដឹងប្រឹងវិញបងអារ៉ៃលេងទឹកមុខនេះឡាននេះឡើងទៅរួចឡានតពុកជួរអត់ទេចុះទៅឯងបាច់មកឯងចុះទៅរត់ចុះលឿនឯងរត់ឡើងមិនយឺតចាំចុះមកខ្ញុំកាបានទៅស្រូនដេញទៅទៀតឯងអត់មើលឯងហើយចឹងនៅចិត្តនីហ្នឹងនេះអីលឿនតែនៅលូតអីទៀតអាយអត់មានកាឈៀមមានអីទេអាយឆ្លៀតលូតទៅហើយហ្នឹងលូអត់យកខ្ញុំយកខ្ញុំអឺប្រែនអាសេងវាប្រហិនឈៀមប្រហិនអីណែអស់លីងហ្មងអ្ហ៎អត់អីបងអូអូអាយចាយោតោះប្រែនអេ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 ខ្ញុំបើកឡានយាយបើកហើយចុយមកស្ដាច់ហ្គេមបាញ់បាយឯណោះអាសេងណោះណោះណោះឯមើលម៉ួយសំដែរឡងស្ពានទូចមកបើកវិញចុយមកស្ដាច់ហ្គេមក៏វែអាក្បាជ្រូកមើលខុនអូកៀងទៀតហ្នឹងចាប់តែដល់កៀងមួយកៀង screen យកមក free យកមក free screen យកមកអីកៀង3ដងហ្នឹងណាកៀង3ដងហ្នឹងអីអត់កៀងហ្នឹង free screen យកមកអឺរីគីនៅក្នុងឡានរហូតដល់ចុយយកឡានទៅកន្លែងណាបិទឡានហ្គេមសិនណាអាយអេអេជូនអេជូនអេអេដឹកយកទៅកណ្ដាលដ្រូនចុយកណ្ដាលដ្រូនហ្មងមិនទេឲ្យបិទបើកហ្គេមចុយទៅជិះឡានតម្លងគេគេមកដល់ដាក់ cover ឡាននេះមួយឲ្យបិទបើកហ្គេមមកវិញមកឲ្យបោះផ្សេងបោះផ្សេងផ្សេងអីផ្សេងគេចុចលេខម៉ែណាលេខ5មិនបោះទេមិនគប់ទេគេដឹងហើយអត់ទេអត់គប់ចោលអញ្ចឹងហ្នឹងផ្លាស់ផ្លាស់ណាទៅនោះអាខបែងដាក់ទៅហើយណាពួកវាពួកវាខ្ញុំពងធ្វើពោះគេកងចុយមកធ្វើពោះខេងខងពួកពោះខេងខងអត់អីរីគីនៅក្នុងឡានស្រួលទេអាយមើលហ្សូនវ៉ៃបាក់ឡានជូនទៅអេសួរចុយភ័យម៉ែភិញហ្នឹងតើលោកតើលោកតិចលើតើតើលោកទៅងាប់ខ្ញុំហៅជួយអាយធ្វើពុះខេងខងណែលើស្ដារកុំព្យូទ័រមកចុះចុយគាំងគាំងទាំងខ្ទេចខ្ទីហ៎
ទៅធ្វើពោះគេគាត់ចាក់គ្រីគីរបស់ចុយមកកាបូប level 3ហើយបាញ់ងាប់អឺបូប level 3ទេណាខ្វាយអីតាសូនមកតាសូនមកហើយដឹងណាអាសេងខឹងអាខេងអាសេងខឹងឆាប់បាត់ណាលួងស្រួលលួងណាតែរីគីបាក់លួងអើយអើយអត់មិនខឹមទេអាសេងអាសេងវាខឹងគ្រាន់តែមកប៉ាវវាស៊ីតែខខមកឆានទៅអើយធម្មតាចុយម៉ែសុំមើលកដតិចអត់ឲ្យមើលធ្វើតែហ្គេមលេងតិចតែបោះបាយបិណ្ឌណាចុយចុយចង់របស់បាយបិណ្ឌមិនដែរមានអារម្មណ៍មិនដែរពីឡានចូលសូនទៅអត់ស្គមព្រោះសោះអូខេមិនដែរអត់ឯណាហ្នឹងឯងយើងនៅក្នុងឡានស្រួលហ្មងអេដឹករីគីរហូតហ្នឹងតែគេមិនដឹកម៉េចអត់ហើយអត់ហើយម៉េចដឹកគេមិនដឹកជិតខ្ញុំទេវាម៉េចទៅលើប៉មទៅលើប៉មអីមកមើលអីបើខ្ញុំមើលខាងហ្នឹងហើយមើលតែយោទៅហោច្រឡំបាញ់បាត ចាំតើតាជីមកអញ្ចឹងឯងវាអត់មានសង្ឃឹមព្រោះសោះហ្មងហើយអ្នកជីមកហ្នឹងហើយយើងអត់ដូរកន្លែងនេះយល់ទេវាដឹងឲ្យងាប់បាត់ហើយបើជីហ្នឹងឈប់ហ្នឹងនៅហ្នឹងតែគេក៏យកបាយបិណ្ឌនៅអត់ទៅងាប់ឯងងាប់ហើយចេញវិញងាប់ហើយងាប់ចេញអសេចុះឈប់លេងអញ្ចឹងអសេលេងចេញធុញអញធុញមែនតើខ្ញុំដែរខ្ញុំមកលេងអញ្ចឹងឯងមើលថាដឹងថុយមែនតានៅឯងគេទៅកូនក្មេងមែនណាតិកគេធ្វើអី ready ដឹងធ្វើស្អីបងណាមកធ្វើអីអើអាសេងសេះឈុំយេសេះឯងមើលណាគេមិនដឹងឯងកូនក្មេងចូលមកនេះគេចូលចូលខ្ញុំតិចខ្ញុំតិចជួយមកស្ដាច់ហ្គេមកុំមកដងហើយថ្ងៃហ្នឹងអត់តាន់ទេចាំតិចទៀតលេងហ្គេមឆាប់យើងទៅហាត់ប្រាណអេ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 ដាច់ហ្គេមចេះអីក៏ហេជួយហាត់ប្រាណអីហាត់ប្រាណហាត់ប្រាណដៃហ្នឹងឈួតទេអីហាត់ប្រាណម្នាក់ឯងទេហាត់ប្រាណទៅហាត់ប្រាណឯងវាដៃហ្នឹងដៃហ្នឹងឯងបាច់ឲ្យសេងថាអីហ្នឹងឯងបាច់ទៅក្លឹបទៅក្លឹបទៅអីមិននាំមនុស្សច្រើនញ៉ៃញ៉ៃទេអីហាត់តែនៅផ្ទះឯងហាត់យកឡើងសាច់ដុំដុំអត់ទេទៀតប៉ោនមួយមកគ្រប់ទឹកដៅអាហ្នឹងតោះសួរសួរសេងអាសេងមិនជំនាញអាចបានហាប់ណាខ្លួនឯងមិនចាំអាសេងវាប្រើតែកដាសជូតមាត់ទេឥឡូវបងឯងនេះបងឯងហាត់ប្រាខ្លួនឯងឡើងមិនដឹងថាម៉េចឯងហាត់យកឡើងសាច់ដុំដោះអូភ្លេចមិនលីអានឹងពេកជាងយើងដៃយើងញាប់ខ្លាំងហ្នឹងគេឡើងសាច់ដុំធូរមកអេបើអាសេងវាហាត់ជាមួយកដាសជូតមាត់មិនដឹងកុំឲ្យវាបតេបតាបានទេជ័យគេខ្លួនឯងខ្លោចញឹកហ្នឹងអេបស្វែងមានពុនហើយហាមានពុនហើយនៅទីចាក់តៃវៃលីណាគេស្នាមមួយអូនិយាយនិយាយរឿងមានពុននៅទៅថតក៏គេសួរដែរអ្នកថតសួរ
ថាអ្វីដែលឃើញសិតតែខ្លាំងខ្លាយតែថតកំហុសហ្នឹងមែនចេះមិនចោះ50ទីទៅចោះ50ទីណាអើយងប់ហ่ะបោះបោះបោះអេជ័យគេលេងគេចោះតែ50ទីដើម្បីគេដឹងម៉េប50ទីអស់អស់ហើយគេតែលេងម៉េបមួយទៀតណាគេនិយាយចឹងអាសេងវានិយាយប្រាប់ចឹងអាសេងវានិយាយតែហ្គេមមានឈូស Windows កុំព្យូទ័រអត់មានតម្លៃ 15,000 សេ Windows តានាមក Windows លុយអត់ខ្ចោះលឹះភីខារំភឹងធុកលឹះភីខារំភឹងធុកធ្វើម៉េចអត់ធ្វើទេម៉េចអើលវលធ្វើអត់ធន់ទេលវលហាប់លុយអត់ហាប់លុយឆយម៉ៃគាត់ហាប់ហាប់ឡើងឈឺលុយហ៎ចុះមកអត់ render ភ្លើងឯងអត់3ជុំមិន render ភ្លើងឲ្យឃើញដូចគ្នាហើយយើងចុះមកមុនគេបានប្រយោជន៍ទេអញ្ចឹងដែរអត់ទេដូចស្ងាត់ស្ងាត់ល្អណាអត់ឆាតអត់ស្ងាត់ទេខាងនេះ4នាក់អឺទៅវាញ់អីគេអូនចុយវាបាញ់ពេញហ្នឹងអើយយូ12 12ឈៀមអូយជួយមើលអូយមីលីក៏មកចាប់បានអញតើតើបាញ់ហើយហើយវាស្នាប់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 បាញ់ជួយនេះវាស្នាប់ទៅទៅហើយម្លេះបើហើយម្លេះអូចុយម៉ែនេះលឿនចុយម៉ែនេះវាអត់ទាន់ហ្នឹងតែកន្លែងនេះលឿនកន្លែងអឺស្នាប់ពីរគ្រាប់អើយអូអានេះលឿនខ្លាំងខ្ញុំបាញ់គ្នាវិញងប់2នាក់ហើយហ្នឹងបាញ់ខ្ញុំចង់ជួបប្រែតស៊ីណាតហើយហ្នឹងពីមេចម្លែកទៅរត់ចូលបាញ់គេគេកាន់ស្នប់ហើយទ្វាទូចមួយតម្រង់ទៅតែទ្វាទៅបាត់ចេះងប់អស់ហើយងប់អស់ហើយអូងប់អស់ហើយសើចអានោះស៊ី3ចុយងัวអើយអាខ្ពើមចុយម៉ែនេះចុយម៉ែស្នប់សោះអត់យល់ទេអាចុយម៉ែវាអត់យល់មិនស្នើរត់ចូលទៅគេអត់ងាប់ទៀតស្នប់ពីរំឈឺណាអីកាន់ស្នប់បាញ់គេកំរងងាប់និយាយមែនណាហើយហើយហើយពួកវាកាន់ស្នប់ឯងគិតថាពួកវាដូចអីថាអត់មែនណានិយាយលេងសាយឯងកាន់ស្នប់បាញ់គេកំរោថាមានមានធ្លាប់ងាប់តែកំរោណាចាស់ស៊ី3ដល់មុនអញ្ចឹងមិនថាហ្នឹងមិនថាអត់ទេវាមានតែកំរោមែនតែនហ្មងចាស់ពួកអាហ្នឹងបាញ់ស៊ីមិញក៏កំរោដែរតាមតែបាញ់ស៊ីយើងវាបាញ់គេអត់ស៊ីដែរណាប៉ះឯងអញ្ចឹងដែរដល់អញ្ចឹងអញ្ចឹងបែរចូលឆៅហ្មងទៅពួកអាស្នប់ហ្នឹងបាញ់យឺទៅងាប់ឯហ្នឹងសាមចុយម៉ែស្នប់គេគេគេយឺតតែបែរយឺតតែយឺតអីហ៎គេលឿនតាមិញបែរលឿនតែបែរអត់ប្រាំងលឿនត្រាំងអស់អត់ប្រាំងមិនដាំមិនទីមកអូតែអុយនិយាយចឹងដឹងអ្នកណាគេនេះអេយូហ៎ម៉ានម៉ានតិ2ម៉ោងហើយអេ
ភ្នំហ្មងរីកគីអត់ដល់មួយនាទីលេងងប់ចោលដាក់ទៅដាក់ទៀតហើយដាក់ទៅទៀតនេះឡងអារេជឿអីរីកគីអត់ដល់មួយនាទីដាក់ហ្គេមលេងតណាផ្សុយផងអត់ទៀតអឺងុយដេឆុយម៉ៃភិញហ្នឹងយ៉ាត់យ៉ាត់ខ្លាយជាតាបើអាចោអឺអរេងុយដេអើយងុយដេអើយបើភាសាចិនគេតាហ្នឹងហៅកុងអញ្ចឹងចាំយ៉ាត់ខ្លាយតាបើអាចោអើចុយមែអញប្រែអើ